តើអ្នកធ្លាប់គិតទេថាទសកម្មដែលមានមុខ10ដៃ20មិនមែនកើតមកបែបនោះតាំងពីដំបូងឡើយមុនពេលក្លាយជាស្ដេចយក្សដ៏គួរឲ្យខ្លាចបំផុតនៅក្រុងលង្កាគេគ្រាន់តែជាយក្សបំរើកំសត់ម្នាក់ឈ្មោះនុនតៈដែលរស់នៅជើងភ្នំកៃឡាសទីស្ថិតនៃព្រះអ៊ីសូហើយមានតួនាទីអង្គុយលាងជើងឲ្យទេវតានិងឥសីទាំងឡាយដែលឡើងទៅចូលគាល់មហាទេព ប៉ុន្តែរាប់លានឆ្នាំមកនេះនុនតៈមិនដែលទទួលបានក្តីមេត្តាឡើយព្រោះពួកទេវតាតែងតែនាំគ្នាបង្ខូចលេងសើចទះក្បាលទះកំភ្លៀងនិងបោចសក់គេម្ដងមួយស្រសៃស្រសៃរហូតក្លាយជាយក្សក្បាលទំពេករលោងពោរពេញដោយភាពអាម៉ាស់ខណៈនៅក្រោមស្នាមញញឹមរបស់អ្នកដទៃមានបេះដូងមួយកំពុងឆេះដោយកំហឹងយ៉ាងស្ងៀមស្ងាត់លុះថ្ងៃមួយ បន្ទាប់ពីបំរើអស់កាលយ៉ាងយូរ នុនតៈក៏ចូលទៅក្រាបទូលព្រះអ៊ីសូដោយមិនសុំតំណែងមិនសុំទ្រព្យមិនសុំសិរីមង្គលទេគេសុំតែពោមួយគត់គឺឲ្យមេរៀមដៃចង្អុលរបស់ខ្លួនក្លាយជាមេរៀមដៃពិតដែលគ្រាន់តែចង្អុលទៅអ្នកណាអ្នកនោះនឹងស្លាប់ភ្លាមហើយព្រះអ៊ីសូក៏ប្រទានពោនោះឲ្យដោយមិនបានដឹងថាពោមួយនេះកំពុងបើកទ្វារឲ្យមហន្តរាយចូលមុខស្ថានសួគ៌ ពេលនុនតៈបានមេរៀមដៃពេជ្រហើយគេមិនមែនជាយក្សបំរាយខ្សោយដូចមុនទៀតឡើយពេលទេវតាមកបង្ខូចដូចសពមួយដងនុនតៈគ្រាន់តែលើកមេរៀមដៃឡើងចង្អុលមួយដងទេវតាមួយអង្គក៏ដួលស្លាប់នៅមុខគេចង្អុលម្ដងទៀតម្នាក់ទៀតក៏ស្លាប់មិនយូរបំផុតស្ថានសួគ៌ទាំងមូលក៏ពោរពេញដោយសម្លេងភ័យរន្ធត់ឈាមសាកសពនិងការសងសឹកបានប្រែក្លាយនុនតៈពីជនរងគ្រោះទៅជាគ្រោះមហន្តរាយវិញ សូម្បីតែប្រាក់យន្ត្រាក៏មិនអាចទប់គេបាន ហើយនៅពេលស្ថានសួគ៌កំពុងធ្លាក់ក្នុងភាពវឹកវរមានតែទេពមួយអង្គប៉ុណ្ណោះដែលអាចបញ្ចប់រឿងនេះបាន គឺព្រះនារាយណ៍ប៉ុន្តែព្រះនារាយណ៍ច្រាប់ច្បាស់ថាបើចេញទៅប្រយុទ្ធត្រង់ៗនឹងត្រូវមេរៀមដៃពិតចង្អុលស្លាប់មិនខានដូច្នេះទ្រង់មិនជ្រើសរើសកម្លាំងទេទ្រង់ជ្រើសរើសល្បិចដោយការឡាខ្លួនជានាងទេពអប្សរាដ៏ស្រស់ស្អាតលើសនារីទាំងអស់ទៅឈររាំនៅក្បែរនុនតៈហើយគ្រាន់តែនុនតៈឃើញនាងបេះដូងដែលធ្លាប់រឹងដូចថ្មក៏រលាយភ្លាមនាងអប្សរាញញឹមស្រាលស្រាលហើយនិយាយថាបើចង់រាំជាមួយខ្ញុំលោកត្រូវរាំតាមខ្ញុំគ្រប់ក្បាច់នុនតៈយល់ព្រមដោយមិនស្ទើស្ទើរបាំចាប់ផ្ដើមឡើងយ៉ាងស្រស់ស្អាតប៉ុន្តែរាល់ចលនានីមួយៗកំពុងនាំគេចូលទៅជិតមរណៈបន្តិចម្ដងបន្តិចម្ដងនុនតៈរាំតាមមួយក្បាច់ពីរក្បាច់បីក្បាច់រហូតដល់ក្បាច់ចុងក្រោយនាគបកកន្ទុយដែលត្រូវលើកមេរៀមដៃចង្កុលទៅលើផ្លូវខ្លួន នុនតៈដែលលងនឹងសម្រស់និងភ្លេចខ្លួនក៏ធ្វើតាមភ្លាមហើយនៅវិនាទីនោះមេរៀមដៃពេជ្រក៏ចង្អុលចំផ្លូវរបស់ខ្លួនឯងស្រែកមួយលន់ក៏គ្រើកក៏ត្រឹកជឿងគេបាក់ហើយរូបកាយដួលទាំងឈឺចាប់ទៅលើដីពេលនុនតៈដួលរងរបួសធ្ងន់នាងអប្សរាក៏រលាយបាត់ទៅហើយព្រះនារាយណ៍បង្ហាញអង្គពិតវិញនុនតៈទាំងឈឺទាំងខឹងទាំងអាម៉ាស់ក៏ស្រែកស្ដីបន្ទោថាទ្រង់ជាទេពមានឫទ្ធិមានដៃច្រើនបែរជាប្រើល្បិចបោកខ្ញុំហេតុអ្វីមិនមកប្រយុទ្ធត្រង់ៗឬទ្រង់ខ្លាចមេរៀមដៃពេជ្ររបស់ខ្ញុំព្រះនារាយណ៍ក៏មានបន្ទូលតបវិញដោយសម្លេងដូចជាការប្រកាសវាសនាថាជាតិនេះឯងចាញ់ដោយល្បិចតែជាតិក្រោយចូលឯងទៅកើតជាយក្សដែលមានមុខ10ដៃ20មានឫទ្ធិខ្លាំងក្លាហោះហើរលើអាកាសបានចំណែកយើងនឹងទៅកើតជាមនុស្សធម្មតាមានដៃតែពីរហើយយើងនឹងតាមទៅសម្លាប់ឯងឲ្យបានប៉ះនោះមិនមែនជាការឆ្លើយតបឡើយវាជាការកំណត់វាសនាក្រោយមកនុនតៈក៏ស្លាប់ទៅហើយវិញ្ញាណរបស់គេបានទៅចាប់កំណើតជាបុត្ររបស់ព្រះវិស្រវៈជាមួយនាងនិកាសានៅក្រុងលង្កាកើតមកមានមុខ10ដៃ20មានឫទ្ធិអំណាចខ្លាំងក្លាហើយមាននាមថាតោះសកាន់ហើយនេះហើយគឺជាចំណុចចាប់ផ្ដើមនៃសង្គ្រាមដ៏ធំមួយរវាងអំណាចកំហឹងនិងវាសនាពីនុនតៈទៅជាតោះសកាន់ពីការប្រមាថទៅជាការសងសឹកហើយពីព្រះបន្ទូលមួយឃ្លាទៅជាមហាសង្គ្រាមរវាងតោះសកាន់និងព្រះរាមដែលជាអវតាររបស់ព្រះនារាយណ៍ បើអ្នកចូលចិត្តរឿងព្រេងបែបនេះសូមចុច like follow និង share មួយផង ដើម្បីកុំឲ្យខកខានភាគបន្តព្រោះនៅវគ្គក្រោយយើងនឹងចូលទៅកាន់ជីវិតរបស់តសកាន់នៅក្រុងលង្កា និងដំណើរដែលធ្វើឲ្យគេក្លាយជាស្ដេចយក្សដ៏គួរឲ្យខ្លាចបំផុត។